ស្វាគមន៍មកកាន់ភាគទី3នៃដំណើរកម្សាន្តរបស់យើងដែលថ្ងៃនេះដែរយើងនឹងធ្វើការដើរលេងនៅក្នុងខេត្តបាត់ដំបងបន្តទៀតចាក់ចេញពីកន្លែងគេងប្រហែលជាម៉ោង 9 ព្រឹកដែលគោលដៅដំបូងបំផុតនោះគឺដើម្បីទៅសោះស្រូបអាហារពេលព្រឹកប៉ុន្តែហាងភាគច្រើនបានបិទដោយសារតែថ្ងៃនេះជាថ្ងៃឈប់សម្រាកកាលពីម្សិលមិញយើងបានចូលញ៉ាំមីគៀវ3ល្វែងហើយដៃគូរបស់ខ្ញុំក៏ឆ្ងល់ថាមិនបានជានៅលើតុអត់មានទឹកសៀងហើយថ្ងៃនេះខ្ញុំចូលញ៉ាំគុយទាវហាងនេះក៏អត់ឃើញទឹកសៀងដូចគ្នាមិនដឹងថាដោយសារតែជាភាពចៃដន្យឬក៏ជាទម្លាប់របស់អ្នកបាត់ដំបងដែលអត់ញ៉ាំទឹកសៀងជាមួយអាហារបែបនេះការមកបាត់ដំបងលើកនេះគោលលំណងរបស់យើងគឺដើម្បីទស្សនាវត្តនិងព្រះវិហារចំណាស់ដោយសារតែដៃគូរបស់ខ្ញុំជាអ្នករៀនស្ថាបត្យកម្មនិងធ្លាប់ធ្វើវិចិត្រអំពីព្រះវិហារបុរាណរបស់ខ្មែរយើងផងដែរដែលគោលដៅទី1សម្រាប់យើងនៅថ្ងៃនេះគឺវត្តសំរោងក្នុងដែលមានចម្ងាយមិនឆ្ងាយប៉ុន្មានពីក្រុងបាត់ដំបងវត្តនេះកសាងតាំងពីមុនសម័យលោកម្ចាស់មកម្ល៉េះដែលគេចាត់ទុកថាជាវត្តចំណាស់ជាងគេនៅក្នុងខេត្តបាត់ដំបងវិហារចំណាស់នៅក្នុងវត្តនេះត្រូវបានកសាងចាប់តាំងពីឆ្នាំ 1907 គឺមានអាយុកាលប្រហែលជាង300ឆ្នាំបើគិតមកដល់បច្ចុប្បន្នកាលពីសម័យប៉ុលពតវត្តនេះត្រូវបានពួកខ្មែរក្រហមយកធ្វើជាគុកនិងជាកន្លែងធ្វើទរណកម្មមួយដ៏ធំនៅក្នុងសម័យនោះបរិវេណអារាមទាំងមូលមានសំណង់សក្តានុពលទាក់ទាញទេសចរជាច្រើនដូចជាសំណង់កុដិចេតិយព្រះវិហារជាច្រើនជាពិសេសខ្លោងទ្វារមួយនេះដែលមានរូបចម្លាក់ប្រាសាទអង្គរវត្តនៅខាងលើឥឡូវហ្នឹងកំពុងមកដល់វត្តមួយទៀតហើយគឺវត្តបលាត់ដែលនៅជិតវត្តសំរោងក្នុងហ្នឹងដែរហើយយើងមកថតវិហារចាស់នេះមួយដែរបានកសាងឆ្នាំណាទេមិនដឹងគោលបំណងយើងឯហ្នឹងគឺយើងបានថតវិហារចាស់ដែលនៅក្នុងខេត្តបាត់ដំបងយើងពុំសូវដឹងព័ត៌មានពីវត្តនេះប៉ុន្មានទេប៉ុន្តែបើតាមការសិក្សាស្រាវជ្រាវព្រះវិហារមួយដ៏ចំណាស់ក្នុងវត្តនេះមានអាយុកាលប្រហែលជា180ឆ្នាំនិងត្រូវបានកសាងដោយមន្ត្រីក្រមការម្នាក់ឈ្មោះថាបលាត់រស់ដើម្បីជាការលាបំណន់របស់លោកក្រោយលោកត្រូវបានពួកអាណាមចាប់ដាក់គុករហូតដល់10ឆ្នាំនៅក្នុងប្រទេសកម្ពុជាយើងវត្តអារាមមិនត្រឹមតែជាកន្លែងបប្រតិបត្តិសាសនាប៉ុណ្ណោះទេប៉ុន្តែក៏ជាកន្លែងសង្គ្រោះសត្វអនាថាជាច្រើនដែលគ្មានទីពឹងមេឃប៉ុន្មានថ្ងៃនេះដូចជាមិនសូវអំណោយផលសោះក្នុងការធ្វើដំណើរកម្សាន្តដោយសារតែមេឃក្តៅខ្លាំងដូចជាខែចែកទាំងដែលរដូវនេះជារដូវវស្សាសោះពួកយើងបានឈប់បន្តិចដើម្បីពិភាក្សាគ្នាថានឹងទៅវត្តណាបន្តទៀតដោយសារនៅតំបន់ផ្នែកខាងជើងនៃក្រុងបាត់ដំបងនេះមានវត្តបុរាណប្រហែលជា 5-6 កន្លែងនិងមានប្រាសាទឯកភ្នំជាដើមប៉ុន្តែដោយសារយើងមិនមានពេលវេលាច្រើនយើងក៏សម្រេចចិត្តមកកន្លែងជិតៗក្រុងវិញឥឡូវហ្នឹងយើងកំពុងនៅព្រះវិហាររបស់វត្តកដុលដូនទាវមិនក្តៅមែនទែនហើយលក្ខណៈពិសេសនៃវត្តនេះគឺតាមបញ្ជាវិហារហ្នឹងគឺមានរូបចម្លាក់ដែលគេសាងសង់ដំណាលគ្នាជាមួយនឹងវិហារនេះដែរគឺតាំងពីឆ្នាំ 1830 វត្តកដុលឬវត្តកដុលដូនទាវក៏ជាវត្តបុរាណមួយកសាងពីសម័យលោកម្ចាស់ផងដែរវត្តនេះកសាងដោយលោកអុកញ៉ាបឌិនក្រោយលោកយកតំបន់នេះធ្វើជាបន្ទាយទាហានដើម្បីចេញច្បាំងតាមរបងវិហារបុរាណនេះមានការឆ្លាក់រូបចម្លាក់ជាច្រើនទាក់ទងនឹងជីវប្រវត្តិរបស់ព្រះពុទ្ធនិងរឿងរាមកេរ្តិ៍ផងដែរតាមផ្លូវយើងក៏បានជិះចូលវត្តមួយឈ្មោះថាវត្តសំភីប៉ុន្តែដោយសារតែឃ្លានបាយពេកយើងឈប់បានតែមួយភ្លែតហើយក៏ទៅរកអីញ៉ាំសិនខេត្តបាត់ដំបងមានកន្លែងទេសចរមួយដែលគ្រប់គ្នាល្បីនោះគឺការជិះនរីយើងក៏សម្រាប់ពីការដើរលេងតាមកន្លែងប្រវត្តិសាស្ត្រមកការជិះនរីមើលទេសភាពម្ដងចង់មកនរីមកជិះម្នាក់ឯងពួកយើងបានមកជិះនរីនៅអូរដំបងនេះដោយការជិះមានទិសដៅទៅកាន់វាលស្រែនៃភូមិអូសាឡៅការជិះនរីនៅទីនេះមានចម្ងាយប្រហែល 4-5 គីឡូម៉ែត្រដោយសំបុត្រមានតម្លៃម្នាក់ 10000 រៀល
នារីនេះត្រូវបានប្រើប្រាស់ដោយប្រជាជនយើងពីមុនដើម្បីដឹកជញ្ជូនទំនិញពីកន្លែងមួយទៅកន្លែងមួយទៀតប៉ុន្តែដោយសារឥឡូវមានផ្លូវថ្នល់គ្រប់គ្រាន់វាបានក្លាយជាគោលដៅទេសចរថ្មីមួយសម្រាប់ទាំងភ្ញៀវជាតិនិងអន្តរជាតិនារីមួយអាចជិះបានគ្នាពី6នាក់ទៅ8នាក់ប៉ុន្តែអ្នកទាំងអស់គ្នាក៏អាចមកជិះម្នាក់ឯងឬ2នាក់ក៏បានដោយគាត់នឹងគិតតម្លៃតាមនឹងការជិះនារីនេះមានសភាពរលាក់តិចៗហើយរៀងលឿនគ្រាន់បើកាលណាបើពេលកំពុងជិះមានរថភ្លើងមកពីមុខនោះគេនឹងរើនារីនោះចុះទាំងអស់ដើម្បីបើកផ្លូវឲ្យរថភ្លើងទៅមុខមុនខ្យល់បក់មកត្រជាក់ស្រួលហើយមើលទៅសភាពវាស្រែបៃតងល្វឹងល្វើយលាតសន្ធឹងទៅមុខសម្រាប់អ្នកដែលចូលចិត្តអារម្មណ៍បែបនេះគួរតែមកសាកជិះម្ដងដើម្បីឲ្យដឹងថាសប្បាយប៉ុណ្ណាក្រោយជិះអស់មួយសន្ទុះធំយើងក៏បានមកដល់ទីតាំងមួយដែលត្រូវឈប់ដើម្បីជិះបកត្រឡប់ទៅវិញការឈប់សម្រាកនេះគឺដើម្បីឲ្យភ្ញៀវទេសចរបានចុះថតរូបលេងនិងមើលទេសភាពដ៏ស្រស់ស្អាតរបស់វាលស្រែខេត្តបាត់ដំបងដែលជាជង្រុកស្រូវដ៏ធំមួយនៅក្នុងប្រទេសកម្ពុជាអញ្ចឹងបើសិនជាអ្នកមកដល់ខេត្តបាត់ដំបងកុំភ្លេចមកសាកល្បងជិះនារីនេះឲ្យសោះចេញពីកន្លែងជិះនារីយើងបានបន្តដំណើរមកកន្លែងមួយទៀតដែលគួរឲ្យចាប់អារម្មណ៍មិនចាញ់គ្នាគឺជាស្ពានរថភ្លើងចាស់ដែលលាតសន្ធឹងឆ្លងកាត់ស្ទឹងសង្កែគ្រាន់តែឈរនៅទីនេះគយគន់ទេសភាពនិងថតរូបគឺពិតជាមានអារម្មណ៍ស្រស់ស្រាយមែនទែនពិសេសជាងនេះទៅទៀតគឺយើងអាចមើលឃើញនារីផ្សេងទៀតដែលកំពុងធ្វើដំណើរឆ្លងកាត់ស្ពាននេះផងដែរទាំងអ្នកទេសចរបរទេសនិងបងប្អូនខ្មែរយើងគ្រប់គ្នាសុទ្ធតែរីករាយនឹងបទពិសោធន៍ប្លែកនេះវាពិតជាបង្ហាញថានារីមិនត្រឹមតែជាមធ្យោបាយដឹកជញ្ជូនពីមុនមកទេតែជាបទពិសោធន៍កម្សាន្តមួយក្នុងសម័យបច្ចុប្បន្ននេះវត្តកណ្ដឹងនៅជិតស្ពានរថភ្លើងមិនឆ្ងាយប៉ុន្មានពីស្ពានរថភ្លើងយើងក៏មកដល់កន្លែងដ៏ស្រស់ស្អាតមួយទៀតដែលជាវត្តកណ្ដឹងវត្តនេះក៏ជាវត្តបុរាណមួយទៀតនៅក្នុងខេត្តបាត់ដំបងដែរហើយឡើងcao rồi nè lại họ chiêu mày thời gian cho nó em được xịn cái bột thơ một thơ một chân mình tính là nó tuột cái bột thơ thôi chân rồi ở cái chân tốn đi một tốn bên xem mà lấy nên cho thời gian này cứ vô chơi là được tươi cả nó chơi nó cực cực cái tiền nhà chơi mà tính ra chỉ có tập cái tiền trên nó ở bên một tồnនេះអ្នកនរគ្នាវត្តគោនេះដែរនៅជិតវត្តកណ្ដឹងហើយជាឆ្ងាយទៅពីវត្តកណ្ដឹងមិនឆ្ងាយប៉ុន្មានពីវត្តកណ្ដឹងយើងបានបន្តដំណើរទៅកាន់វត្តមួយទៀតដែលមានឈ្មោះថាវត្តគោវត្តនេះមានបរិយាកាសកាន់តែស្ងប់ស្ងាត់ហើយមានស្ថាបត្យកម្មគួរឲ្យចាប់អារម្មណ៍ផងដែររាល់ក្បាច់រចនារាល់ពណ៌ចម្រុះសុទ្ធតែបង្ហាញពីភាពប៉ិនប្រសប់និងការយកចិត្តទុកដាក់របស់អ្នកសាងសង់ក្រោយពីបានទស្សនាវត្តគោហើយយើងក៏បានមកដល់កន្លែងពិសេសមួយទៀតដែលនៅមិនឆ្ងាយប៉ុន្មានពីគ្នាដែរគឺផ្ទះបុរាណនៅភូមិវត្តគោនេះឯងផ្ទ
ទះនេះមានអាយុកាលជាង100ឆ្នាំហើយបានបន្សល់ទុកពីមួយជំនាន់ទៅមួយជំនាន់រហូតដល់ម្ចាស់បច្ចុប្បន្នដែលលោកតាគាត់មានវ័យ70ឆ្នាំទៅហើយនៅពេលដែលយើងចូលមកទស្សនានៅក្នុងផ្ទះនេះលោកអ៊ំម្ចាស់ផ្ទះនឹងដើរតួជាអ្នកណែនាំយើងតែម្ដងគាត់នឹងបញ្យល់អំពីប្រវត្តិផ្ទះនេះនិងលក្ខណៈពិសេសផ្សេងៗដែលធ្វើឲ្យអ្នកយល់កាន់តែច្បាស់ពីស្ថាបត្យកម្មផ្ទះខ្មែរបុរាណនៅក្នុងផ្ទះមានវត្ថុចាស់ៗនិងឧបករណ៍ប្រើប្រាស់ជាច្រើនដែលបានរក្សាទុកតាំងពីជំនាន់មុនវាពិតជាអស្ចារ្យដែលពួកគាត់អាចរក្សាទុករបស់ទាំងនេះបានយ៉ាងល្អរហូតមកដល់សព្វថ្ងៃរបស់ទាំងនេះមិនមែនត្រឹមតែជាវត្ថុប្រើប្រាស់នោះទេតែជាផ្នែកមួយនៃប្រវត្តិសាស្ត្រនិងរបៀបរស់នៅរបស់ខ្មែរយើងពីសម័យមុននេះមិញយើងឡើងទស្សនានៅលើផ្ទះហ្នឹងដែលមានការរៀបរាប់ពីលោកអ៊ំដែលជាម្ចាស់ផ្ទះផ្ទាល់គាត់និយាយប្រាប់យើងលម្អិតពីផ្នែកនីមួយៗនៃផ្ទះហើយនិងប្រវត្តិនៃផ្ទះហ្នឹងហើយហ្នឹងម៉ោងល្ងាចដែរអញ្ចឹងទីទៀតយើងចូលទៅក្នុងក្រុងវិញដោយសារតែតាមផ្លូវចូលមកក្រុងវិញជិះកាត់តាមផ្លូវ57យើងក៏សម្រេចចិត្តមកមើលពជាវនៅភ្នំសំពៅតែម្ដងប៉ុន្តែពជាវវាសម្រេចថាអត់ចេញឲ្យយើងឃើញនៅថ្ងៃនេះដោយសារមានភ្លៀងធ្លាក់អំបញ្ញមិញមុននឹងយើងមកដល់បន្តិចថ្ងៃចុងក្រោយនៅបាត់ដំបងហើយឆ្លៀតពេលមកព្រឹកហ្នឹងដើរថតអាគារចាស់នោះអ្នកថតហើយហ្នឹងហើយទីទៀតបានយើងចេញទៅពេញវិញហើយជាម៉ោង1យើងចេញទៅពេញវិញហើយហ្នឹងដើរលេងនៅតាមសួនបាត់ដំបងសិនការដើរតាមបណ្ដោយផ្លូវជាលេខ1ធ្វើឲ្យយើងដូចជាវិលត្រឡប់ទៅកាន់អតីតកាលអាគារនីមួយៗមានរឿងរ៉ាវរៀងៗខ្លួនហើយវាជាផ្នែកមួយដ៏សំខាន់នៃបេតិកភណ្ឌទីក្រុងបាត់ដំបងក្រោយពីបានដើរថតរូបអាគារចាស់ៗនៅតាមផ្លូវលេខ1ហើយយើងក៏បានមកសម្រាប់បន្តិចនៅកន្លែងកន្ត្រកកាហ្វេហាងកាហ្វេនេះយើងបានមកម្ដងហើយកាលពីម្សិលមិញព្រោះបរិយាកាសនៅទីនេះល្អហើយកាហ្វេក៏ឆ្ងាញ់ទៀតចេញពីហាងកាហ្វេដើម្បីសម្រាកបន្តិចទីតាំងចុងក្រោយសម្រាប់ដំណើរកម្សាន្តនៅបាត់ដំបងរបស់យើងគឺវត្តកណ្ដាលស្អាតដល់ពងថតព្រះវិហារវត្តកណ្ដាលមិញលោកយាយនិយាយទៅដល់មិញលោកយាយក៏ដើរមកប្រាប់គាត់មកសួរនាំថាមកទៅអីហើយគាត់ថានៅក្រោយមានស្រះត្រីធំទៅថតនៅមីអូនទៅថតនេះអ្នកនរគ្នាទស្សនវិជ្ជានៅក្នុងវត្តកណ្ដាលវត្តនេះធំមែនទែនស្មានតែតូចមិញជិះមកឃើញស្មើអត់មានអីនៅក្រោយទេតើពេលជិះមកក្រោយមកឃើញទីធ្លាឡើងធំនៅខាងក្រោយវត្តកណ្ដាលនេះមានកន្លែងដ៏សំខាន់មួយទៀតដែលខ្ញុំចង់បង្ហាញអ្នកទាំងអស់គ្នានេះគឺជាចាត់ដីរបស់លោកអង្គញាបំរុងរដ្ឋសៅហឺនិងឧបាសិកានេតយ៉ងឈ្មោះរបស់គាត់ត្រូវបានគេស្គាល់យ៉ាងទូលំទូលាយនៅក្នុងខេត្តបាត់ដំបងជាពិសេសតាមរយៈឈ្មោះវិទ្យាល័យនេតយ៉ងដែលជាវិទ្យាល័យដ៏ល្បីមួយនៅទីនេះលោកទាំងពីរជាឥស្សរជនដ៏សំខាន់ក្នុងប្រវត្តិសាស្ត្របាត់ដំបងជាពិសេសក្នុងរឿងការពារជាតិនិងការអភិវឌ្ឍតំបន់លោកនិងលោកយាយបានបរិច្ចាគធនធានផ្ទាល់ខ្លួនជាច្រើនដើម្បីកសាងហេដ្ឋារចនាសម្ព័ន្ធនៅបាត់ដំបងរួមទាំងអនុវិទ្យាល័យនេតយ៉ងវត្តកណ្ដាលនិងអនុវិទ្យាល័យសៅហឺដែលសុទ្ធតែជាកេរដំណែលដ៏ធំធេងសម្រាប់ខេត្តលោកត្រូវបានព្រះបាទសម្ដេចសីហនុប្រទានងារជាអង្គញាបំរុងរដ្ឋនៅក្នុងខេត្តបាត់ដំបងនេះជិះចូលក្រុងម៉ូតូប្រឡាក់ដល់បាញ់លៀងតិចសិន
មុនពេលcheck out ពីសន្តាគារវិញយើងក៏បានស្គាល់មិត្តភ័ក្តិថ្មីមួយទៀតដែរឈ្មោះថាតូតូមុននឹងចាក់ចេញពីបាត់ដំបងយើងក៏មិនអាចរំលងកន្លែងដ៏សំខាន់មួយទៀតដែលជាអត្តសញ្ញាណរបស់ខេត្តនេះបានឡើយនោះគឺស្ពានថ្មចាស់មុខសាលាខេត្តបាត់ដំបងសាលាខេត្តបាត់ដំបងនេះជាសំណង់ដ៏ចំណាស់មួយដែលត្រូវបានសាងសង់ឡើងក្នុងសម័យអាណានិគមបារាំងហើយនៅចំពីមុខអគារដ៏លេចធ្លោនេះក៏មានរូបសំណាកតោថ្មពីរដែលឈរយាមយ៉ាងសង្ហាម៉ោង1ជាងយើងបានចាក់ចេញពីបាត់ដំបងហើយខ្ញុំពិតជាមានអារម្មណ៍សប្បាយរីករាយនិងរំភើបចិត្តយ៉ាងខ្លាំងព្រោះដំណើរកម្សាន្តលើកនេះពិតជាអស្ចារ្យលើសពីការរំពឹងទុកនិងបានដើរលេងជាច្រើនកន្លែងដោយមិនមានបញ្ហាកើតឡើងច្រើនឡើយពេលវេលា5ថ្ងៃក្នុងការធ្វើដំណើរកម្សាន្តនេះគឺពិតជាមានន័យមែនទែនសម្រាប់ខ្ញុំដែលការធ្វើដំណើរផ្លូវឆ្ងាយជាង 1000 គីឡូម៉ែត្រលើកដំបូងបង្អស់របស់ពួកយើងទាំងពីរទីបំផុតដំណើរកម្សាន្តដែលខ្ញុំមានកម្រងតាំងតែពីយូរមកហើយក៏បានលេចចេញជារូបរាងឡើងនិងបានបន្សល់ទុកនៅអនុស្សាវរីយ៍ជាច្រើនដែលមិនអាចបំភ្លេចបានអូខេអញ្ចឹងដល់ទេហើយម៉ោង 6:40 ហើយចេញមកពីបាត់ដំបងម៉ោង 1 Nice មែនតើឈឺ